នេះជារបៀបដែលយើងមិនបាច់កាន់យោអីយើងមានរបលទៅបាត់ដៃបាត់ជើងអីគឺយើងបាញ់កប់វាចឹងយើងអាចដកលាដាក់ចេញបានយមកកន្លែងបញ្ចូលបញ្ចូលក្លុកបងប្អូនដល់បាទហើយchannel YouTube ខ្ញុំអ្នកមួយផងបាទ